បាទវាសុខតាមមានការត្រៀមខ្លួនណាស់សម្រាប់ការប្រកួតថ្ងៃស្អែកបន្ទាប់ពីយើងផកផែនម៉ោងជាយូរបាទយើងដឹងស្រាប់ក្លឹបរបស់យើងគឺមានការប្រកួត1ប្រកួតយើងសម្រាប់យ៉ាងតិចណាក៏4សប្តាហ៍នេះជារយៈពេលសម្រាប់ដ៏យូរហើយយើងគ្រាន់តែមានការហ្វឹកហាត់តែទោះបីយ៉ាងណាក៏យើងត្រៀមខ្លួនរួចរាល់នៅក្នុងការប្រកួតថ្ងៃស្អែកនេះ វាជាការពិតការរៀបចំផែនការនៃបាល់ទាត់គឺវាមិនងាយស្រួលទេដោយសារយើងរៀបចំកីឡាករជាអ្នកអនុវត្តនៅលើការប្រកួតដែលបានរៀបចំដោយក្រុមបច្ចេកទេសប៉ុន្តែនៅពេលដែលស្ថានភាពបត់បែនដែលវាមិនស្របទៅតាមផែនការរបស់យើងយើងតែងតែមានការលំបាកដោយសារយើងបត់ យើងបត់បែនរហូតហើយយើងដឹងស្រាប់នៅក្នុងកំឡុងការសម្រាកក៏គ្មានហ្វ្រេនលីណាដែលយើងអាចហ្វ្រេនលីដើម្បីតេសដើម្បីដឹងពីសមិទ្ធផលកីឡាករបានដែរនេះជាការលំបាកប៉ុន្តែទោះបីយ៉ាងណាគឺយើងត្រូវតែខំប្រឹងដើម្បីអភិវឌ្ឍកីឡាករនិងដើម្បីបាល់ទាត់ជាតិយើងបន្តទៀតដែរយើង និយាយទៅយើងវាស់ស្ទង់នៃកីឡាករដែលត្រឡប់មកវិញដោយការហ្វឹកហាត់គឺយើងដូចខ្ញុំបានលើកពីមុនអញ្ចឹងយើងមិនបានfeedback ពីការfriendlyឬក៏ពីការប្រកួតណាមួយដែលធ្វើឲ្យយើងអាចយកមកជាកត់សម្គាល់ឬក៏ប្រៀបធៀបបានប៉ុន្តែទោះបីយ៉ាងណាក៏យើងស្គាល់ពីសមត្ថភាពរបស់កីឡាករយើងហើយនឹង យើងនឹងផ្លាស់ប្ដូរកីឡាករដែលមិនទាន់ហ្វីតយើងនឹងប្រើប្រាស់កីឡាករដែលគាត់ធ្វើការជាក្រុមជាមួយក្រុមរយៈពេលជាយូរមកហើយដែរអញ្ចឹងទាំងអស់នេះគឺយើងមានការលំបាកបន្តិចប៉ុន្តែយើងដាច់ខាតត្រូវតែជំនះដើម្បីអភិវឌ្ឍពួកគាត់ឲ្យបានល្អ ចំពោះការប្រកួតថ្ងៃស្អែកនេះវាប៉ះជាមួយនឹងព្រៃវែងគឺជាប្រកួតដំបូងយើងជួបគាត់លើកដំបូងហ្មងតើលោកគ្រូរំពឹងយ៉ាងណាពីការប្រកួតនេះជាការពិតព្រៃវែងគឺសិតតែជាយុវជនហើយជាយុវជនដែលមានហៅថា talent ដែលយុវជនដែលមានកម្រិតល្អនៅក្នុងប្រទេសរបស់យើងមួយដែរដូច្នេះពួកគាត់មិនមែនជាក្រុមដែល ខ្សោយពេកទេគឺជាក្រុមដែលល្អនៅក្នុងការរៀបចំដូច្នេះពួកយើងនឹងត្រៀមខ្លួនឲ្យបានល្អហើយនឹងប្រើប្រាស់ឲ្យអស់លទ្ធភាពនៅថ្ងៃស្អែកទៅលើផែនការយុទ្ធសាស្ត្រនៃការប្រកួតស្អែកនេះដើម្បីឲ្យការប្រកួតកាន់តែល្អមើលហើយនឹងមានជ័យជំនះអរគុណច្រើនបាទ